ួស្តីពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្តីនិងក្រៅប្រទេសក្តីបាទថ្ងៃនេះខ្ញុំបានធ្វើការចែករំលែកបន្តបាទចែករំលែកបន្តនៅគាថាបាទគាថាមហាទម្ងន់ពុកម៉ែបងប្អូនបាទហើយមុនគាថានេះគឺមានបំរាមហាមពុកម៉ែបងប្អូនបាទមិនមែនពុកម៉ែបងប្អូនរៀននូវវិជ្ជាមហាទម្ងន់ហើយធ្វើយកទៅធ្វើអ្វីដែលខុសបាទធ្វើអ្វីដែលខុសបងប្អូនបាទយកទៅល្មើសបាទអញ្ចឹងមុនគេថានឹងគឺមិនប្រកែកស័ក្តិសិទ្ធិទេវានឹងសាបទៅវិញបាទហើយมันអាចយកមុនគេថានេះទៅលេងសើចបានទេបាទមុនគេថានេះប្រើទៅលើពេលទៅពុកម៉ែបងប្អូននៅមានគ្រាអាសន្នបងប្អូនបាទគ្រាអាសន្នបាទគឺពុកម៉ែបងប្អូនប្រើមុនគេថានេះបាទតើមានប្រសិទ្ធភាពបាទហើយមុនគេថានេះមិនថាពុកម៉ែបងប្អូនខ្មែរយើងនៅក្រៅប្រទេសក្នុងប្រទេសទេបាទគឺសិក្សាបានទាំងអស់មិនថាពុកម៉ែបងប្អូនខ្មែរយើងនៅប្រទេសណាប្រទេសណាទេបាទក្នុងស្រុកក្រៅស្រុកក្រៅប្រទេសគឺសិក្សាបានទាំងអស់អើយតែពុកម៉ែបងប្អូនខ្មែរយើងស្រឡាញ់នៅជឿជំនឿនៅគាថាខ្មែរបុរាណយើងពុកម៉ែបងប្អូនបាទហើយមុនគាថានឹងគឺពុកម៉ែបងប្អូនងាយស្រៀងងាយរៀនបាទងាយរៀនសោតបាទនៅមុនគាថានឹងដោយសារមុនគាថានឹងគឺខ្លីបាទមិនមែនថាពុកម៉ែបងប្អូនចេះនៅវិជ្ជាមុនគាថាមហាទម្ងន់ហើយពុកម៉ែបងប្អូនយកទៅធ្វើអ្វីបាទអួតអាងបាទអួតអាងវាយអញ្ចឹងណាពុកម៉ែបងប្អូនគឺមិនអាចទេបាទគឺមុនគេថានឹងស័ក្តិសិទ្ធិបាទស័ក្តិសិទ្ធិនៅពេលដែលយើងធ្វើអំពើល្អទេបាទពេលយើងធ្វើអំពើល្អសុចរិតយើងល្អទៀងត្រង់គឺមុនគេថានឹងគឺយើងរៀនឲ្យទទួលបានបាទសុសិទ្ធិភាពបាទពូកែពិតពិតបាទតែសម្រាប់ពុកម៉ែបងប្អូនដែលមានដំណងចង់រៀនហើយយកទៅធ្វើអ្វីដែលមិនល្អធ្វើអ្វីទៅផ្លូវអាក្រក់គឺมันបានស័ក្តិសិទ្ធិទេបាទគឺវាសាបអញ្ចឹងមុនគេថានឹងគឺពុកម៉ែបងប្អូនបាទសិក្សាបានឧទាហរណ៍ពុកម៉ែបងប្អូនកាន់ចិត្តបាទធ្វើមនុស្សដែលមានចិត្តធ្ងន់ពុកម៉ែបងប្អូនបាទចិត្តធ្ងន់ណាមិនមែនថាយើងរៀននៅមុនវិជ្ជាមិនមែនដែលយើងរៀននៅវិជ្ជាមុនគេថានឹងហើយគឺយើងទៅធ្វើអ្វីបាទខុសល្មើសនឹងបាទគឺមុនគេថានឹងគឺមិនប្រកែកស័ក្តិសិទ្ធិទេគឺពុកបងប្អូនធ្វើចិត្តធ្ងន់បាទដើម្បីសិក្សារៀនសូត្រនៅមុនវិជ្ជានឹងຕົកប្រើនៅពេលយើងមានគ្រាអាសន្នបាទគ្រាអាសន្នគឺយើងប្រើមុនវិជ្ជានឹងគឺប្រកែកស័ក្តិសិទ្ធិបាទហើយមុនគេថានឹងគឺពុកម៉ែបងប្អូនគ្រាន់តែសោតបាទសោតចំនួន7ចប់បាទពុកម៉ែបងប្អូនផ្លុំបញ្ចូលទៀះបញ្ចូលដៃស្ដាំនិងដៃស្វែងបាទពេលទៅពុកម៉ែបងប្អូនជួបនៅអាសន្នពុកម៉ែបងប្អូនបាទគឺពុកម៉ែបងប្អូនសោតចំនួន2ចប់ហើយផ្លុំទៀះបញ្ចូលដៃស្ដាំនិងដៃស្វែងបាទមុនគេថានឹងគឺមានបាទមានដូចជាប្រកែកស័ក្តិសិទ្ធិបាទសម្រាប់តែពុកម៉ែបងប្អូនដែលមានចិត្តស្មោះត្រង់ទៀងត្រង់អំធ្វើតែអំពើល្អបាទសម្រាប់តែពុកម៉ែបងប្អូនដែលគិតថារៀនមុនជាមហាទម្ងន់ហើយយកទៅធ្វើផ្លូវអាក្រក់គឺมันប្រកែកស័ក្តិសិទ្ធិទេបាទมันបានផលទេគឺមុនវិជ្ជានឹងมันនៅជាមួយពុកម៉ែបងប្អូនដែលគិតអាក្រក់ធ្វើអាក្រក់ទេបាទអញ្ចឹងកុំឲ្យខាតពេលយូរពុកម៉ែបងប្អូនទៅសិក្សារៀនសូត្រនៅមុនគិតថានឹងបាទអេតចអតំនឹងអកាំងវិរយៈអេតចអតំនឹងអកាំងវិរយៈអេតចអតំនឹងអកាំងវីរយៈអេតចៈតំនឹង
อะกังวีระยะอิเตจะอะตุงงนอะกังวีระยะบ่าพวกแม่บ้องป่าวสาวถือไม่ใหญ่บ้านจำนวนประมาณปีจับบ่าโรยพลมบันเตะโจได้สนามนักได้ช่วยบ่านังมนกิแทนนั่นคือประกายสะสดบ่าเอาแต่พวกแม่บ้องป่าวมีเพียบสมตรองนังยกเรียนแต่ยกถือเอาไว้ได้เจียมเปิลอ๋อให้นังจัดทงนะบ่าพวกแม่บ้องป่าวเรียนมุนเชียนนั่นคือปลาเต้าถือจัดทงนะบ่าเตอร์ปริมณ์จีนักแมนจกใจแมนเป็นสัตว์สัตว์เพียบนั่นปกแมงป่าวนะให้มึงกิทานั่งไปปกแมงป่าวนะเรียนจบมาเรียนจบให้นั่งเป็นสัตว์เพียบให้คือปกแมงป่าวมันอาจีย์ยนหรือกจีกับปลาไหลเต้มาคือทงนจังนั่นปกแมงป่าวนะทำได้ยังเรียนตุ่มงนแต่ไปยังแมนเรียนนักแมนจกใจในใจจีนนั่นคือยังเป็นตุ่มงนมาจังปกไม้บางปอนบ่าอาจีบ้านปกคนไทยปกไม้บางปอนแต่เป็นการปรองประหยัดบ่าปรองประหยัดนะปกไม้บางปอนบ่ามนต์กิทานั่นคือยังเรียนบ่าเรียนบ่าถ้อยจัดอ่อยทงนนะบ่าปกไม้บางปอนมันเหมือนยังถ้อยจัดสระยังเรียนตื้อยังจัดสระยังคังไอ้กลายนายังคังปีนาไอ้จังตื้อคือปกไม้บางปอนนั่งធ្វើតែអំពើមិនល្អទៅលើគេទៅអញ្ចឹងវាអាចមានផលប៉ះពាល់ដល់ពុកម៉ែបងប្អូនបាទដែលប្រកាន់ចិត្តមិនធ្ងន់ណាបាទអញ្ចឹងយើងរៀននៅវិជ្ជាហ្នឹងគឺយើងត្រូវតាំងចិត្តធ្វើមិនចិត្តឲ្យធ្ងន់បាទព្រោះថាមនុស្សវិជ្ជានេះគឺប្រើសម្រាប់ទៅលើដល់ពេលយើងមានអសន្នតែប៉ុណ្ណោះបាទទៅពូកែស័ក្តិសិទ្ធិបាទបើយើងសិក្សានៅមនុស្សវិជ្ជាហ្នឹងហើយពុកម៉ែបងប្អូនយកទៅធ្វើអ្វីដែលជាល្មើសធ្វើអ្វីដែលមិនត្រឹមត្រូវដែលជាអំពើមិនល្អបាទគឺពុកម៉ែបងប្អូនរៀនអត់មានប្រសិទ្ធភាពទេបាទរៀននៅមុនជានឹងអត់មានប្រសិទ្ធភាពទេបាទដោយសារអ្វីដោយសារពុកម៉ែបងប្អូនរៀនហើយមានបំណងមិនល្អបាទរៀនអាងថារៀនចេះហើយយកទៅធ្វើអ្វីដែលមិនល្អយកទៅវាយទៅធាក់គេអញ្ចឹងណាពុកម៉ែបងប្អូនបាទគឺមនុស្សជានឹងមិននៅជាមួយពុកម៉ែបងប្អូនទេព្រោះមនុស្សជានេះជាមនុស្សជានៅមនុស្សស្មោះត្រង់និងមនុស្សគុណធម៌និងនៅជាមួយមនុស្សចិត្តធ្ងន់បាទបើពុកម៉ែបងប្អូនរៀននៅមនុស្សជានឹងហើយគឺពុកម៉ែបងប្អូនត្រូវតាំងខ្លួនឯងធ្វើមិនឲ្យចិត្តធ្ងន់បាទព្រោះមនុស្សជានេះការពៀននៅពេលយើងតណាតណៃមានអាសនៈបងប្អូនបាទដូចថាយើងដើរដំណើរឆ្ងាយមានគេប៉ងធ្វើបាបពុកម៉ែបងប្អូនបាទយើងមានអាសនៈមិនដឹងរូបពីណាជួយបានអញ្ចឹងយើងមានតែប្រើមុនជានឹងដើម្បីតតល់នឹងដែលគេចង់ប៉ងធ្វើបាបពុកម៉ែបងប្អូនអញ្ចឹងណាបាទគឺមុនគេថានឹងជួយពុកម៉ែបងប្អូនបាទរៀននឹងឆាប់បានទទួលនឹងមានប្រសិទ្ធភាពបាទហើយក៏រលកំហុសខុសឆ្គងកន្លែងណាមួយសូសូពុកម៉ែបងប្អូនក្នុងប្រទេសនិងក្រៅប្រទេសអាស្រ័យបាទមានចំណុចខ្វះខាតឬក៏តោះខុសកន្លែងណាមួយបាទសូមពុកម៉ែបងប្អូនអាស្រ័យខន្តីអភ័យទោសបាទហើយក៏សូមអរគុណពុកម៉ែបងប្អូនយើងដែលតែងតែគាំទ្រនៅឆាណែលគេថាខ្មែរបុរាណបាទមិនថាពុកម៉ែបងប្អូននៅក្នុងប្រទេសឬក៏ក្រៅប្រទេសបាទតែតែងតែគាំទ្របានហើយសម្រាប់ពុកម៉ែបងប្អូនដែលមិនតនបានចុច Subscribe ក៏សូមជួយចុច Subscribe ឆានែលគេថាខ្មែរបុរាណម្នាក់មួយផងបាទសូមអរគុណ